កាលពីព្រេងនេះមានបរិសចាស់ម្នាក់ឈ្មោះតាសំគាត់រស់នៅក្នុងផ្ទះជាមួយនឹងចៅស្រី2នាក់ទៀតរបស់គាត់ដែលចៅប្រុសមានឈ្មោះថារិទ្ធីនិងចៅស្រីឈ្មោះធីតាជារៀងរាល់យប់លោកតាតែងតែនិទានរឿងឲ្យពួកគេស្ដាប់នៅក្នុងបន្ទប់ទទួលភ្ញៀវថ្ងៃនេះអាកាសធាតុពិតជាក្តៅខ្លាំងណាស់លោកតាមែនទេលោកតាខ្ញុំក្តៅស្ទើរតែឆេះទៅហើយពួកចៅនិយាយបែបនេះតានឹកឃើញដល់រឿងនិទានមួយឆាប់និយាយភ្លាមមកលោកតាមែនទេលោកតាឆាប់និយាយមករឿងនេះគឺនិយាយពីបិសាចអាគីដែលតែងតែចាប់ក្មេងៗយកទៅឲ្យតែនរណាម្នាក់ស្អប់គេច្បាស់ជាត្រូវបិសាចអាគីដាក់បណ្ដាសាជាមិនខានបណ្ដាសានោះជាអ្វីទៅលោកតាបិសាចអាគីនឹងធ្វើឲ្យអ្នកដែលស្អប់គេមានបេះដូងពោពេញដោយកំដៅហើយខួរក្បាលពោពេញដោយកំហឹងដោយតាមរយៈចំហាយក្តៅរបស់ភ្លើងបើបិសាចអាគីគេហ៊ានមកទីនេះខ្ញុំនឹងកំចាត់គេដោយភ្លើងហើយនឹងធ្វើឲ្យគេខ្លាចទៅជាបិសាចខ្ជុងវិញជាមិនខានទេភ្លាមភ្លាមនោះរទ្ធីស្រាប់តែមានអារម្មណ៍ថាមានចំហាយក្តៅយ៉ាងខ្លាំងមកប៉ះចំដើមទ្រូងហើយក៏ចាក់ចូលដល់បេះដូងនិងខួរក្បាលរបស់គេអូយបេះដូងរបស់ខ្ញុំក្បាលរបស់ខ្ញុំអូយក្តៅណាស់ក្តៅណាស់រទ្ធីអញយ៉ាងម៉េចឲ្យប្អូនប្រុសចេញឲ្យឆ្ងាយទៅខ្ញុំមិនត្រូវការបងមករវល់នឹងខ្ញុំទេហេតុអីបានជាស្រែកដាក់បងបែបនេះបងគ្រាន់តែបារម្ភពីអញប៉ុណ្ណោះអ្នកណាប្រាប់ថាចង់ឲ្យបងបារម្ភនោះខ្ញុំមិនបានត្រូវការទេបានហើយពួកចៅឈប់ប្រកែកគ្នាទៀតទៅឆាប់នាំគ្នាទៅគេងចុះណាធីតាមានអារម្មណ៍ប្លែកយ៉ាងខ្លាំងនៅពេលដែលបានឃើញទង្វើដែលប្អូនប្រុសរបស់នាងធ្វើមកលើខ្លួនបែបនេះប៉ុន្តែនាងនៅតែមិនខឹងនឹងប្អូនប្រុសនោះទេស្អែកឡើងធីតាក៏បានបបួលប្អូនប្រុសទៅដើរលេងជាមួយគ្នាដូចធម្មតារទ្ធីតោះទៅលេងយល់តងខ្ញុំមិនទៅជាមួយបងទេខ្ញុំទៅលេងជាមួយចាស់ចាស់វិញហេតុអីបានជាមិនលេងជាមួយបងទៀតក្រែងឯងនិយាយថាលេងជាមួយបងសប្បាយណាស់មែនទេមែនហើយប៉ុន្តែពេលនេះខ្ញុំមិនចង់លេងជាមួយបងទៀតទេធីតាមានអារម្មណ៍មិនសប្បាយចិត្តទេពេលដែលបានឮប្អូនប្រុសនិយាយបែបនេះនាងក៏បានដើរចូលទៅក្នុងផ្ទះវិញយករឿងនេះទៅប្រាប់លោកតារបស់គេខ្ញុំមិនយល់តតែសោះលោកតាប៉ុន្មានថ្ងៃនេះរទ្ធីគេដូចជាចម្លែកខុសពីធម្មតានេះបណ្ដាលមកពីគេអារម្មណ៍មិនសូវល្អទៅបែបនេះចៅមិនសប្បាយចិត្តទេពេលដែលបានឃើញប្អូនទៅជាបែបនេះចៅកុំគិតច្រើនអីបន្តិចទៀតគេនឹងលែងអីហើយសង្ឃឹមថានឹងមិនមានរឿងអាក្រក់កើតឡើងចំពោះប្អូនប្រុសខ្ញុំទេចុះថ្ងៃលិចបាត់ទៅប៉ុន្តែរទ្ធីនៅតែមិនឃើញត្រឡប់មកផ្ទះវិញទៀតធ្វើឲ្យធីតានិងលោកតារបស់គេមានការបារម្ភយ៉ាងខ្លាំងហេតុអីបានជាពេលនេះទៅហើយគេនៅមិនទាន់ចូលផ្ទះទៀតគេប្រហែលជាជក់លេងភ្លេចមើលម៉េចហើយមើលទៅចាំចៅចេញទៅហៅគេឲ្យមកផ្ទះវិញបើអញ្ចឹងតាក៏ទៅជាមួយនឹងចៅដែរមិនអីទេលោកតាគេប្រហែលជានៅលេងមិនឆ្ងាយទេឈប់មកវិញណាចៅណាព្រោះម៉េចកាន់តែងងឹតហើយធីតាបានធ្វើដំណើរស្វែងរករទ្ធីតាំងពីដើមរហូតដល់ចុងភូមិប៉ុន្តែគ្មាននរណាបានឃើញគេនោះទេនាងក៏ប្រញាប់ត្រឡប់មកផ្ទះវិញដើម្បីជោគដំណឹងនេះទៅប្រាប់លោកតាឲ្យបានដឹងប៉ុន្តែនៅតាមផ្លូវស្រាប់តែបានជួបនឹងលោកពូម្នាក់លីអស់ចេញពីក្នុងព្រៃជម្រាបសួរលោកពូតើពូមានបានឃើញប្អូនប្រុសខ្ញុំដែរទេកាលពីម្សិលមិញពូបានឃើញគេជិះសេះចូលទៅក្នុងព្រៃនៅទិសខាងជើងពូបានស្រែកហៅគេថារទ្ធីក្មួយតើណាតែគេបែរជាមិនតបហើយជិះសេះយ៉ាងលឿនបានចឹងមានន័យថាប្អូនប្រុសរបស់ខ្ញុំច្បាស់ជាវង្វេងនៅក្នុងព្រៃនេះហើយលោកពូសូមមេត្តាជួយស្វែងរកប្អូនប្រុសខ្ញុំផងតើបានទេមិនអីទេពូយល់ព្រមជួយឯងឆាប់មកតាមពូមកអរគុណហើយលោកពូពួកគេទាំងពីរបានដើរក្នុងព្រៃសពកន្លែងទាំងអស់ប៉ុន្តែមិនបានជួបនឹងរទ្ធីនោះទេពូម៉ៃនិងធីតាក៏បន្តដំណើរទៅមុខទៀតរហូតដល់ទន្លេមួយពួកយើងបានមកដល់ទន្លេហើយតើក្មួយនៅចង់ធ្វើដំណើរបន្តទៀតទេលោកត្រាតែបានជួបនឹងប្អូនប្រុសទៅខ្ញុំត្រឡប់ទៅវិញពូនឹងជួយក្មួយរហូតដល់រករទ្ធីឃើញខ្ញុំពិតជាអរគុណនឹងលោកពូខ្លាំងណាស់
តែពេលនេះតើយើងធ្វើមិននឹងអាចឆ្លងទន្លេទៅត្រើយម្ខាងទៀតបានទៅលោកពូលោកតារបស់ពូធ្លាប់និយាយថាទីនេះគឺជាទន្លេវេទមន្តបើសិនជាមាននរណាគេចង់ឆ្លងពីត្រើយម្ខាងទៅត្រើយម្ខាងទៀតគ្រាន់តែបោះរបស់មានតម្លៃចូលទៅនោះច្បាស់ជាមានទូកមួយផុសចេញមកមិនខានបានអញ្ចឹងចាំខ្ញុំសាកល្បងធីតាក៏បានដោះចិញ្ចៀនរបស់នាងបោះចូលទៅក្នុងស្រះនោះបន្ទាប់មកក៏មានទូកមួយផុសចេញមកពិតមែនពួកគេបានជិះទូកឆ្លងទៅត្រើយម្ខាងហើយបន្តដំណើរទៅមុខទៀតក៏ស្រាប់តែបានឃើញមានផ្ទះមួយសួស្តីម្ចាស់ផ្ទះតើអាចឲ្យពួកយើងសុំទឹកផឹកបន្តិចបានទេតើអ្នកទាំងពីរមានការអ្វីដែរគឺប្អូនប្រុសរបស់ខ្ញុំបាត់ខ្លួននេះពួកខ្ញុំកំពុងតែស្វែងរកតើលោកយាយមានបាត់ប្រទះឃើញក្មេងប្រុសផ្លៃជីសេះឆ្លងកាត់ទីនេះដែរទេពួកឯងមិនបាច់ចាំដើរស្វែងរកទៀតទេប្អូនរបស់ឯងច្បាស់ជាត្រូវបិសាចអាគីចាប់យកទៅបាត់ហើយអញ្ចឹងប្អូនខ្ញុំកំពុងស្ថិតក្នុងគ្រោះថ្នាក់ហើយមែនទេលោកយាយគេមិនអីនោះទេព្រោះបិសាចអាគីគ្រាន់តែចាប់គេទៅនៅជាមួយតែប៉ុណ្ណោះគេនោះជាអ្នកណាទៅលោកយាយកាលពីមុនគេជាក្មេងប្រុសដែលមានចិត្តស្លូតបូតនិងរីករាយម្នាក់នៅក្នុងភូមិនេះប៉ុន្តែក្រោយមកអ្នកភូមិក៏បានដឹងថាគេមានវេទមន្តពិសេសម្យ៉ាងអាចធ្វើឲ្យមានភ្លើងបានជាពួកគេបានហាមក្មេងៗមិនឲ្យទៅលេងជាមួយនឹងក្មេងប្រុសអាគីនោះតទៅទៀតទើបនាំឲ្យគេមានចិត្តខឹងយ៉ាងខ្លាំងហេតុអីបានជាគេចាប់ប្អូនប្រុសខ្ញុំគឺគេបានដាក់បណ្ដាសាដល់អ្នកណាដែលស្អប់គេនិងខ្លាចជាទីស្គាល់របស់គេទាំងអស់តើបិសាចនោះគេនៅទីណាខ្ញុំនឹងទៅរកគេដើម្បីជួយក្មេងដើរទៅត្រង់រហូតទៅអ្នកទាំងពីរនឹងឃើញរូងភ្នំមួយទីនោះគឺជាកន្លែងរបស់គេធ្វើយ៉ាងណាទៅអាចយកឈ្នះគេបានទៅលោកយាយយកកញ្ចក់ទឹកនេះទៅហើយធ្វើឲ្យគេខ្លាចទៅជាក្មេងដូចកាលពីមុនវិញនោះឯងនឹងឈ្នះហើយសុំកុំសម្លាប់គេឲ្យសោះសម្លាប់តែចិត្តបិសាចរបស់គេទៅបានហើយបន្ទាប់មកពួកគេទាំងពីរក៏បានចាក់ចេញពីទីនោះនិងធ្វើដំណើររហូតដល់រូងភ្នំមួយធីតានិងពូម៉ៅបានក្រឡេកឃើញរទ្ធីនៅក្នុងនោះពួកគេក៏នាំគ្នាដើរចូលទៅរទ្ធីបងនឹកឯងខ្លាំងណាស់តើទៅផ្ទះរបស់យើងវិញលោកតាកំពុងតែរង់ចាំយើងខ្ញុំមិនទៅវិញទេខ្ញុំចង់នៅទីនេះទៅផ្ទះជាមួយពួកយើងទៅណាលោកតាឯងកំពុងតែបារម្ភខ្លាំងណាស់ខ្ញុំមិនខ្វល់ទេខ្ញុំចង់នៅទីនេះអ្នកណាក៏មិនអាចយកគេចេញពីទីនេះបានដែរពេលនេះគេគឺជាទេសកលរបស់យើងហើយពួកឯងឆាប់ចេញភ្លាមទៅសុំលោកដោះលែងប្អូនប្រុសរបស់ខ្ញុំទៅយើងប្រាប់ថាឲ្យចេញពីទីនេះទៅឬក៏ឯងចង់ឲ្យយើងដាក់មន្តអាគមលើពួកឯងឆាប់ដោះលែងក្មេងៗភ្លាមទៅអាបិសាចបិសាចអាគីបានប្រើវេទមន្តរបស់គេដាក់លើធីតានិងពូម៉ៅតែត្រូវបានធីតាយកកញ្ចក់ទឹកមករោងបណ្ដាលឲ្យវេទមន្តនោះចេះទៅលើរូបគេវិញបណ្ដាលឲ្យបិសាចនោះត្រឡប់មកជាមនុស្សធម្មតាវិញចំណែករទ្ធីក៏ប្រែមកដូចកាលពីមុនវិញបងស្រីខ្ញុំនឹកបងខ្លាំងណាស់ពេលនេះខ្ញុំលែងអីហើយកូនប្រុសពងទីបំផុតយើងបានជួបគ្នាវិញហើយពងកូននឹកពុកខ្លាំងណាស់តាមពិតឯងគឺជាកូនរបស់ពូម៉ៅមែនទេមែនហើយអរគុណឯងខ្លាំងណាស់ធីតាដែលបានជួយខ្ញុំពុកមិននឹកស្មានថាបានជួបកូនម្ដងទៀតទេធីតាពូពិតជាអរគុណក្មួយណាស់ដោយសារតែក្មួយទៅពួកយើងបានជួបគ្នាវិញតាមពិតទៅខ្ញុំតែដែលត្រូវអរគុណពូតោះពួកយើងទៅផ្ទះវិញនៅពេលដែលពួកគេទាំងពីររៀបនឹងចេញទៅហើយក៏ស្រាប់តែឃើញលោកយាយម្នាក់ដែលបានឲ្យកញ្ចក់ទឹកមកពួកគេដាស់ចូលមកហេតុអីក៏លោកយាយអញ្ជើញមកដល់ទីនេះលោកយាយចាំសងកញ្ចក់ទឹកនេះវិញអរគុណលោកយាយខ្លាំងណាស់កញ្ចក់នេះយាយប្រគល់ឲ្យចាំទុកប្រើប្រាស់ចោះមិនបាច់សងយាយទេយាយមកទីនេះដើម្បីលាអ្នកទាំងអស់គ្នាតើហេតុអីបានជាលោកយាយចង់ចាក់ចេញពីទីនេះតាមពិតទៅយាយគឺជាទេវតាបានមករងចាំអ្នកមកដោះបណ្ដាសាឲ្យបិសាចអាគីពេលនេះបណ្ដាសាបានដោះហើយអញ្ចឹងដល់ពេលដែលយាយត្រូវត្រឡប់ទៅវិញហើយហេតុអីលោកយាយចាំបាច់ធ្វើដំណើរមកដល់ទីនេះព្រោះពួកខ្ញុំកំពុងតែរកលោកយាយដដែលហ្នឹងយាយមកជួយពួកចៅជាលើកចុងក្រោយព្រោះយាយមិនមានពេលទៀតនោះទេបន្ទាប់ពីនិយាយចប់យាយនឹងចាក់ចេញហើយតើនឹងមានបញ្ហាអីទៀតចំពោះពួកខ្ញុំមែនទេលោកយាយមិនមែនទេរឿងដែលយាយចង់ប្រាប់នោះ
คือตันเล่ได้ใจฉลองเมาเล่งมีเวทมนต์ติดหายปันแต่กบารมยายนั่งช่วยปุ๋ยจ้าเอาแต่ดอกเตี้ยลูกยายฉันจังสมไอ้ลูกยายเธอเรื่องมวยตาบานเต้ฉับในยายหมกจอจำจังอาลุกยัยปราเวตมนต์เฝ้าอาลุกตาระบกจำนั่งแหนบพงแต่งออกนี้พลอยไว้ในบ้านกาดลายในทางนี้ตาบานเต้ประกอบจีบานแหนบแต่งออกนี้ฉับบัดพลัยเตยจำนั่งปราเวตมนต์เฝ้าไอแหนบแต่งออกนี้ตะดอกแต่วินเลียสันหายลุกยัยเลียหายลุกยัยออกก้นลุกยัยคลังนะ